បាទសួស្តីអ្នកនរគ្នាបាទចឹងយើងបន្តវីដេអូយើងទៀតបាទចឹងយើងចូលមកដល់វីដេអូនេះគឺយើងធ្វើការខ្ញុំនឹងបង្ហាញតើតើពីរបៀបនៃការអាប់ឡូតណាអាប់ឡូតវីដេអូចូលទៅក្នុង channel YouTube របស់យើងបាទចឹងយើងធ្វើការបើក tool របស់យើងមកបាទអូខេចឹងបើកមកយើងឃើញវាទម្រង់បែបនេះណាបាទចឹងយើងចូលមកកាន់ channel របស់យើងមកយើងឃើញមាន channel របស់យើងក្នុងហ្នឹងបាទយើងបាន add ចូលមកហ្នឹងបាទចឹងបន្ទាប់មកដើម្បីយើងធ្វើការ upload នៅវីដេអូបានយើងត្រូវដាក់ folder ឲ្យវាណាចឹងបើសិនជាយើងផុសវីដេអូ short យើងដាក់ folder វីដេអូ short មកហើយសម្រាប់វីដេអូ short ហ្នឹងគឺ length របស់វាគឺក្រោម1នាទីណាក្រោម60វិនាទីឬក៏60វិនាទីតែលើសហ្នឹងវាចាត់ទុកជា long ហើយទោះបីជាអ្នកនរគ្នាចូលមកកាន់ tool ហើយអ្នកនរគ្នាដាក់ folder ហ្នឹងប៉ុន្តែវីដេអូហ្នឹងដាក់ជាវីដេអូដែល length របស់វាច្រើនជាង1នាទីហើយអ្នកនរគ្នាមកបើកមុខងារឲ្យវា upload short អញ្ចឹងកាលណាតែវា upload ទៅគឺវាអត់ចូលទៅក្នុង short ទេណាដោយសារតែវីដេអូរបស់យើងវាវែងវា length របស់វាហ្នឹងគឺវាលើសពី1នាទីអញ្ចឹងវានឹង upload ចូលទៅក្នុងវីដេអូ long auto ហើយអញ្ចឹងខ្ញុំឧទាហរណ៍ថាជាប្រភេទវីដេអូនេះមួយចុះបាទអញ្ចឹងខ្ញុំឧទាហរណ៍វីដេអូចេះមួយបាទអញ្ចឹងខ្ញុំចូលមកអញ្ចឹងខ្ញុំរកវីដេអូណាមួយមកបាទអញ្ចឹងខ្ញុំមើលលេងមកវាបន្តិចអូខេអញ្ចឹងថាវីដេអូនេះចុះអញ្ចឹងខ្ញុំគប់ខ្ញុំឆែកនេះវា property អ្នកនរគ្នាមើលបាទអញ្ចឹងយើងចូល detail មកអ្នកនរគ្នាឃើញវីដេអូហ្នឹងទេបាទវីដេអូហ្នឹងគឺនេះប្រវែងលេងរបស់វានេះគឺ2នាទីជាងណា2នាទីជាងអញ្ចឹងដល់ពេលដែលអ្នកនរគ្នាឲ្យវា upload ចូល short ណាដាក់ folder ហ្នឹងដាក់វា add វាចូលក្នុង folder short ហ្នឹងអញ្ចឹងក៏វាអត់ upload ចូលទៅក្នុង short ដែរណាគឺវានឹង upload ចូលទៅក្នុង long ហើយដោយសារអីដោយសារតលែងរបស់វានេះណាប្រវែងនៃវីដេអូហ្នឹងគឺវាលើសពី1នាទីណាលើសពី1នាទីអញ្ចឹង YouTube វារុញចូលទៅក្នុងជាវីដេអូវែងហើយវាអត់ដាក់ចូលក្នុងវីដេអូ short ទេទោះបីជាអ្នកគ្នាមក select ក្នុង tool នេះមិនក៏អត់ចូលដែរណាបាទអញ្ចឹងបាទហ្នឹងគឺអញ្ចឹងណាគឺវាគិតតាមប្រវែងនៃវីដេអូណា YouTube អញ្ចឹងអ្នកនរគ្នាឃើញវីដេអូនោះជាទម្រង់បញ្ឈរទេបាទជាទម្រង់បញ្ឈរទេប៉ុន្តែលែងរបស់វាណាលែងរបស់វាហ្នឹងគឺវាវែងនេះលែងរបស់វាហ្នឹងប្រវែងវីដេអូហ្នឹងណាគឺ2នាទីជាងអញ្ចឹង YouTube អត់ដាក់ចូលជា short ទេអញ្ចឹងបើសិនជាអ្នកគ្នាចង់ផុស short ត្រូវតែក្រោម1នាទីណា60វិនាទីឬក៏ក្រោម60វិនាទីហ្នឹងបាទអូខេចឹងសង្ឃឹមថាអ្នកនរគ្នានឹងយល់ហើយឃើញថាអូវីដេអូហ្នឹងវីដេអូបញ្ឈរថាជាវីដេអូ short អត់ទេគឺគេគិតប្រវែងណាគិតលែងរបស់វីដេអូហ្នឹងតើវីដេអូហ្នឹងវាលើសពី1នាទីអត់ឬក៏ក្រោម1នាទីណាតែនេះ3នាទីហើយมันអាចជាវីដេអូ short ទេទោះបីជាអ្នកនរគ្នាមក add វានៅក្នុង folder short នេះក៏វាអត់ upload ចូល short បានដែរ YouTube វារុញទៅ long ហើយបាទដូចគ្នាណាកន្លែងនេះគឺវា auto ទៅតាមពិតទៅណាអាកន្លែង end នេះយើង upload នោះយើងឃើញមានតម្រង់ form តែមួយទេបាទ form វាតែមួយទេអញ្ចឹងអាស្រ័យលើវីដេអូដែលអ្នកនរគ្នាដាក់ឲ្យវាទេដែលអ្នកនរគ្នាដាក់វីដេអូទំហំប្រវែងវាវែងជាង1នាទីវាផុសចូល long ហើយប៉ុន្តែខ្ញុំចង់ខ្ញុំដាក់ long ផងដាក់ short ផងដើម្បីឲ្យអ្នកគ្នាបែងចែកឲ្យដាច់ណាអ្នកគ្នាកាត់វីដេអូកាត់អីដាក់ឲ្យដាច់ក្នុងវីដេអូទៅក្នុង folder ទៅឲ្យ select ឲ្យវាទៅបាទអូខេអញ្ចឹងខ្ញុំនេះយើងលេសលេងនឹងសិនគឺយើងមកធ្វើការនេះតែម្ដងអនុវត្តតែម្ដងបាទអញ្ចឹងដើម្បី upload វីដេអូចូលទៅក្នុង channel បានបាទយើងត្រូវ add folder ឲ្យវាណា add folder វីដេអូអញ្ចឹងវីដេអូគឺអ្នកគ្នាមើលបាញ់មិញអញ្ចឹងគឺយើង add បែបហ្នឹងគេដាក់បែបហ្នឹងណាយើងដាក់ទៅយើងដាក់នៅ folder ណាដាក់ទៅណាបាទចុយទើងដាច់ទេលោអំផលឺតាបាទអញ្ចឹងយើងរៀបចំអញ្ចឹងមកឬរៀបចំឲ្យស្អាតទៅបាទខ្ញុំ recommend ឲ្យអ្នកគ្នារៀបចំតាមឈ្មោះ channel ណាឧទាហរណ៍ channel នេះអញ្ចឹងឈ្មោះអីយើងមកដាក់វីដេអូ folder វីដេអូនឹងឈ្មោះអញ្ចឹងដែរមកសំណុកងារយើង select ទៅចូលទៅហ្មងអញ្ចឹងណាឲ្យយើងដឹងថាវីដេអូ folder នេះសម្រាប់ channel នេះសម្រាប់ channel អញ្ចឹងយើងរៀបចំឲ្យស្អាតទៅប៉ុន្តែនេះខ្ញុំអត់រៀបចំទេខ្ញុំដាក់លេខត្មងខ្ញុំស្រួលចំណាំណាលេខ1លេខ2លេខ3លេខ4អញ្ចឹងទៅបាទហើយអា folder ដែលយើងឃើញមាននៅក្នុងនេះ folder post folder អីហ្នឹងអាហ្នឹង post-it ហ្នឹងគឺនៅពេលដែលវា upload ហើយណានៅពេលដែល tool upload ហើយគឺ tool នឹង remove វីដេអូហ្នឹងចូលមកកាន់ folder ហ្នឹងហើយបានន័យថា
vì ọt pho chọn cái này đấy nè thu là miền pho video chọn cái này để bạn này thằng pho video năng chụp cháy hết cứ vì mù chỗ năng đi chào này chỗ năng là folder post-it năng này hỏi folder nó cứ vì bạc cả để luôn vì dương mà chậm bạc cả đấy nè thu thì lại bạc cả nói và sân chỉ ọt miền nào bà trong nhầm trong ở trẻ lại năng phần năng thực tế bà ok lại dương màu thời cả add folder đầm đó trong nhầm thời cả pho folder short video short trong nhầm ọt lại giờ video mà nhớ nè nhầm trong pho video short nhưng mà nhom mau sẵn lệch video mình nó cứ lên rồi viết cứ viết trả được tí mẹ đấy chẳng hạn ai pho cho short bán đây nè tầm hôm video đi viết tầm rong bầm bốn con đọc bầm mối giống men bầm bốn chạy đọc bầm mối giống men bàn tay viết tầm rong bạch chờ mấy bàn tay lên vào viết đấy lên vào viết về lơ pi màn tí chẳng YouTube bạn ai cho cho short bán thì bà video page nằng đấy video về anh chẳng trong viên làm pho cho được không lo này tụi bay nè con này add cho không short có vi ở đây này có vì ai pho từ bàn này mà YouTube trên đã chặt chẽ như dương thì bà anh ấy loạn tương là hết rồi đại lưu sầm lên nhảy bờ vào đảo bà ok lấy nhóm thơ ca add folder việc đó ca add folder cứ lấy nít thu là toàn ai select chạy bán đấy nè select multiple chạy cả đây chân thử add mà đo mùi viết đấy chẳng ai nâng version khỏi nhóm thơ ca update việc to tại tiền ở can đồng miền phim nghi số tại lấy nít version từ bốn hiện nâng bạ tới đây hỏi một người có việc mình sơ chỉ miền sẽ này bà ok chứ nhầm thơ ca add folder về mùi máu lấy nhầm bà nhầm add cho là bà nhầm add tặng máu nhầm pho tặng nó bó channel miền của mùi channel lắm bà nhầm select nó khi miền của mùi nhầm add về nhầm đặt folder về tặng món đấy chứ nhầm mà pho nơi như thế nhầm pho trên cái folder folder này chứ bà folder thì như đấy bà nhầm chạy mới tích anh ấy off video rồi admin video bà cho nhầm mờ này thì sân chồng anh ấy đời xa là dương select video máu thì select máu trong việc chuyện việc load video ở dưới đấy này chờ bà chắc nhầm select là tìm môi đồng môi sân tới nhưng giờ thì phải thì tìm môi select máu đại vì bà ok chắc nhầm thời gà add tiết nhầm add ở group tặng nó máu bà nhầm tê pho video thì sẵn bà thì bày đó bà dương add với một đo môi chứ nè việc dương toàn ai add mà đo tặng bàn đây bà đó thì mà đấy thì buồn bà select nó ok pram chứ như còn là chạy lơ nó dừng lại click lơ vì nó dừng miền địa dừng miền add folder nó dừng add folder short các bạn add folder long bà add folder long folder long nó bên nó cho long này đây là folder nè bà cho nhầm add short đạo short để vì bà tí vào mũi chắc là long nó nhầm add thế bà chắc cứ cả add đôi cái nét trong add long như còn right click nó dừng giờ long đó dừng giờ long nó dừng đã folder đại miền video long ngoài việt đây bà ok trong nhôm select tập bản năng máu bà ok dương khơi miền là đi anh ấy channel lấy cửa toàn bàn phò hay thế channel lấy phò hoàn pí channel lấy bàn môi anh ấy phò pay gì ở nhôm thợ tệ vậy bà ok trong dương trong phò với dương còn là select mất trong dương trong select channel là dương trong phò mất á dương select việt đấy bà channel là khác trong nhôm trong phò thằng ó nó nhôm thời gian select all máu bà tọa một tiết này đó khi mà mơ lại master này master nó bà sân trên này đó khi select vào mối trong này đó khi đảm bảo bà trong chạy tao ăn đầm ná cá thế nè với street nó bị thom giếng bỏ giếng đi nó nhập ban pram pi video món này trong dương đã ở vía smart khné bà viên đi vào mối này smart khné rư có tô chiềng đấy tô chiềng bà chắc là lấy vía tai vào mối nó cứ nhau bọn bánh hà thế cái nhau đã vào mối nó ở vía rán mà đong vào mối tầm đó bà anh ấy việc đa thú là nó là slide internet này cái này đây dương ô thọ nàyเขาmiền chọn channel pay sam sub channel lấy nhưng select ទាំងអស់មកដាក់ក្នុង pay sam ទៅវា upload ទៅប៉ុន្តែសំខាន់លើ internet ណាប្រយ័ត្ន internet slow ទៅជាបរាជ័យបាទអញ្ចឹងយើងតេស្តដល់ជាក់ស្ដែងនៅខ្លួនឯងតាម internet របស់យើងទៅ internet វារត់បានប៉ុន្មានផ្ទាំងអញ្ចឹង upload ទៅយើងតេស្តទៅតម្លើងមកទៅយើងដាក់10ដាក់20អញ្ចឹងទៅហើយយើងតម្លើងតាមហ្នឹងទៀតទៅណាបាទបើសិនជាយើងមាន channel ច្រើនហើយយើងតេស្តមើលជាក់ស្ដែងខ្លួនឯងទៅបាទអូខេអញ្ចឹងប្រកបពីយើងបាន select account ហើយបាទយើងដាក់ folder ហើយយើង select account ហើយយើងកំណត់ street ហើយគឺយើងមកកំណត់នេះណាកន្លែង upload video ហ្នឹងយើងត្រូវ select យកវាមកបន្តមកទៀតគឺអ្នកទាំងអស់គ្នាចង់ upload អីគេចង់ upload short យើងរើស short មកចង់ upload long គឺយើងរើស long មកឬក៏ចង់ upload ទាំងពីរគឺយើង select ទាំងពីរទៅវានឹង upload ទាំង short ផងទាំង long ផងណាប៉ុន្តែ
thử đặt folder viết á bà đặt tới long đấy cứ việc bà chạy vậy bà ok chẳng nhưng mà ta này thế rồi ta short đấy bà hỏi sầmรับ use title from video នេះគឺយើងបាទយក title ពី video file របស់យើងណាបាទពី video របស់យើងអញ្ចឹងខ្ញុំយកអាហ្នឹងបើសិនជាយើងអត់ use អាហ្នឹងទេគឺយើងត្រូវប្រើនេះប្រើក្នុងនេះណាយក title ពីនេះអញ្ចឹងវានឹងវាយ title ពីក្នុងហ្នឹងហើយអញ្ចឹងខ្ញុំបញ្ចូល title នេះគឺយើងអាច random ណាយើងប្រើក្បៀសដើម្បី random វាណាដូចអាហ្នឹងអញ្ចឹងខ្ញុំដាក់ថា street food បាទ street food អញ្ចឹងយើងក្បៀសមួយយើងប្រើក្បៀសណាប្រើក្បៀសហើយខ្ញុំដាក់ថា India food ចឹងទៅបាទអូខេយើងប្រើក្បៀសទៀតដាក់ថា Yummy food ចឹងទៅបាទអញ្ចឹងក្នុងមួយចំណងជើងទៅមួយចំណងជើងគឺយើងប្រើក្បៀសដើម្បីផ្ដាច់វាណាអញ្ចឹង tool វានឹងធ្វើការ random ហើយបាទ random ចំអាណាវាយកទៅនឹងទៅដាក់ឲ្យផុស video ណាវា random មកវាយកទៅដាក់នៅក្នុង video ហ្នឹងហើយបាទអញ្ចឹងកន្លែងនេះអ្នកនរគ្នាគួរតែវាយណាទោះបីជាអ្នកនរគ្នារើសអានេះក៏ដោយណាទោះបីជាយើងរើសយក video from title from title from video ក៏ដោយយើងគួរតែវាយចំណងជើងនឹងមកណាខ្លាចព្រោះអានេះខ្ញុំអត់តបានតេស្តវាដឹងថាខ្ញុំបានសរសេរវាមិនខ្ញុំភ្លេចដែរបាទអញ្ចឹងយើងវាយវាអញ្ចឹងមកវាយវាខ្លះអញ្ចឹងទៅវាយមកពាក្យពីរពាក្យឬក៏វាយអីចោលទៅបាទហើយយើងរើសយកឲ្យវាយក title from video មកតែបើយើងចង់ឲ្យវា random ពីក្នុង title ដែលយើងវាយហ្នឹងយើងដោះអានេះទៅណាបាទអញ្ចឹងខ្ញុំយកក្នុងនេះទេសម្រាប់ tag គឺដូចគ្នា tag គឺយើងវាយដូចក្នុងនេះអញ្ចឹងណាដូចនៅក្នុងដែលយើង upload វីដេអូចូលទៅក្នុង YouTube ដូចគ្នាណា tag គឺយើងប្រើក្បៀសដើម្បីផ្ដាច់វាដែរមួយ tag ណាបាទឧទាហរណ៍ខ្ញុំដាក់អញ្ចឹង street food អញ្ចឹងបាទយើងប្រើក្បៀសមួយមកអញ្ចឹង tag ហ្នឹងគឺវានឹងផ្ដាច់ហើយផ្ដាច់ចោលហើយបាទអញ្ចឹងយើងដាក់អីទៀតមក food បាទ India food អញ្ចឹងមក SPY អញ្ចឹងមកបាទយើងប្រើក្បៀសមកហើយយើងបន្ថែមពាក្យ short តិចទៅបាទអូខេអញ្ចឹងគឺយើងអាចវាយអញ្ចឹង tag គឺយើងវាយអញ្ចឹងវាយដូចជាទូទៅដូចក្នុង YouTube ដែរណាយើងវាយយើងប្រើក្បៀសដើម្បីផ្ដាច់វាមួយ tag អញ្ចឹងទៅបាទអូខេអញ្ចឹងអាហ្នឹងគឺ tag ណាបាទអញ្ចឹងយើងត្រូវទៅវាយណា tag បាទវាយខ្លាចវាតនេចន្លោះចោលខ្លាចវា error អញ្ចឹងយើងវាយវាចោលចឹងមកព្រោះអីយើងត្រូវដាក់អាហ្នឹងវាត្រូវ upload ចូលត្រូវវាយអាហ្នឹងបញ្ចូលហើយអាហ្នឹងវាអត់ random ទេគឺអ្នកទាំងអស់គ្នាវាយប្រមាណគឺវានឹងដាក់ចូលក្នុងវីដេអូយើងទាំងអស់ណាអាហ្នឹងបាទ description នេះគឺអ្នកបាទ tag description ហ្នឹងវាដូចតែអ្នកទាំងអស់គ្នាលេង YouTube ដឹងហើយបាទអានេះគឺកន្លែងយើងបរិយាយតាក់ទងអំពីវីដេអូហ្នឹងអញ្ចឹងណា description បាទគឺយើងបរិយាយពីវីដេអូហ្នឹងអញ្ចឹងទៅបាទយើងចេះដាក់ទៅអ្នកនរគ្នាដាក់អីដាក់ទៅបាទ description ដូចគ្នាយើងវាយប្រមាណគឺវានឹងដាក់ចូលទៅក្នុង description ប៉ុណ្ណឹងណាបាទនេះខ្ញុំចេះដាក់ចោលទេបាទចឹងទៅយើងបន្ថែមទៀតទៅបាទចានេះយើងសរសេរមិនវាចេញអញ្ចឹងណាបាទចឹងទៅយើងសរសេរទៅ description យើងសរសេរដាក់ទៅឲ្យច្រើនទៅឬក៏យើងយកចំណងជើងរបស់យើងនេះវាអត់ចំណងជើងយើងយកពីនេះណាបាទចឹងយើងដាក់តែប៉ុណ្្នឹងទៅបាទយើងសរសេររាយរាប់ទៅតាមហ្នឹងទៅមើលតាមហ្នឹងទៅណាដូចតែយើង upload ខាងក្រៅនៅក្នុង YouTube ដែរទេអូខេប៉ុន្តែមុខងារផ្សេងទៀតគឺ tool វាធ្វើការឲ្យយើងណាលក្ខណៈ publish ឬក៏ no made for kid អីណាសម្រាប់កូនក្មេងអីគឺ tool វាធ្វើការឲ្យយើងហើយ privacy វាអីជាលក្ខណៈ publish ឬក៏អីហ្នឹងបាទអូខេអញ្ចឹងខ្ញុំ set up ប៉ុណ្ណឹងមកខ្ញុំធ្វើការ close វាបាទតោះមកខ្ញុំធ្វើការ run វាណាខ្ញុំធ្វើការចុច start មកបាទអញ្ចឹងវាធ្វើការ upload នេះវា upload ខ្ញុំភ្លេចបញ្ចូលអានេះវា upload អាហ្នឹងមួយហើយវាធ្វើការវារងចាំ5 second វាដើរទៀតឡើយអញ្ចឹងវាដើរគ្រប់6ណា6 state អញ្ចឹងវារងចាំ5 second វាចាប់ដើរមួយទៀតឡើយបាទអញ្ចឹងវា upload លឿនហើយចូលហើយឃើញណាអ្នកគ្នាឃើញថាប៉ុណ្ណឹងគឺវាចូលហើយយើងឆែកមើល log មកយើងឃើញវាចូលនេះ upload
upload source ហើយនេះ upload short នេះមកនេះវា upload ចូលហើយឃើញទេគឺ upload លឿនមែនតើណាបាទគេដាក់ទៅភ្លុបអានោះវីដេអូ short តែវីដេអូ long វាអាចនឹងយូរដល់ណាអូខេអញ្ចឹងគឺបានជោគជ័យហើយគឺរួចរាល់ហើយគឺជោគជ័យហើយបាទគឺយើងមើលនាទីឡើយនេះយើងរងចាំនាទីឈប់ដើរសិនណាបើសិនជាយើងចង់ stop ចង់អីយើងចង់ចុចអីផ្សេងទៀតយើងមើលនាទីបន្តិចសិនទៅបាទព្រោះអីវានៅចំហាយណាវាអត់តាន់នេះវាចប់សពគ្រប់វានេះវាធ្វើការចប់តែម្ដងណាបាទអូខេចុងគឺយើងឃើញថាវា upload ជោគជ័យយើងឃើញយើងមើលហើយវីដេអូ count របស់យើងវាអត់តាន់ឡើងទេណាវាអត់តាន់ឡើងយើងឃើញអានេះ23អានេះ20អានេះ00អានេះ21ដែរចឹងយើង upload មិញមួយហើយហេតុអីវាមិនឡើងវាអត់ឡើងទេលុះត្រាតែយើង refresh វាណាហើយការ refresh ហ្នឹងយើងរងចាំតែយើងរងចាំបន្តិចទៅឲ្យ YouTube វា publish វីដេអូយើងសិនណាកាលណាដែលយើងចុច refresh យើងនេះវាភ្លាម refresh វាភ្លាមវាអត់ឡើងទេបាទអញ្ចឹងដើម្បីឲ្យយើងធ្វើការ refresh អាហ្នឹងអ្នកនរគ្នា select លើ account ណា account ណាដែលយើងចង់ refresh វាណាអញ្ចឹងឧទាហរណ៍ថា account នេះវា00ណាតែគេណាវីដេអូយើងផុសមិញមួយវានៅ00អញ្ចឹងយើង select លើ account ហ្នឹងមកយើងយកពាក្យថា update channel នេះបាទអញ្ចឹងយើងចុចមកបាទវា running បាទជោគជ័យយើងឃើញណាវាឃើញវាឡើងមួយហ៎មិញយើងផុសមួយមិញហ្នឹងគឺវាឡើងមួយហើយឃើញណាវីដេអូ count វាឡើងមួយហើយបាទនេះអត់មានដាក់នេះវិញអត់មានដាក់ alert ជា message បោះ message ប្រាប់មកបានដាក់បាទអូខេអញ្ចឹងបើសិនជាយើងចង់ update វាទាំងអស់ហ្នឹងយើងធ្វើការ select ទាំងអស់មកយើងចុច right click មកយើងយកពី update channel បាទប៉ុណ្ណឹងមកនេះវាដើរនេះឃើញទេ success វានេះហើយ success តែឡើងតវានេះទាំងអស់បានវា refresh ឲ្យយើងបាទយើងឃើញនេះឡើង24ឡើង21នេះឡើង1ដូចគ្នានេះឡើង3 2ឃើញទេអញ្ចឹងមានន័យថាវាចូលហើយណាគឺវា upload ចូលហើយយើងចូលទៅមើលតិចទៅយើងបើកយើងអាចធ្វើការបើកវាអញ្ចឹងយើងចង់បើក account យើងមកមើលណាអញ្ចឹងអ្នកគ្នាកុំ select ទាំងចេះណាធូរឥឡូវដូចខ្ញុំប្រាប់អញ្ចឹងវាអត់តន់ support multiple ទេអញ្ចឹងយើង select វាតែមួយមកចង់បើកមើលណាឥឡូវខ្ញុំបើកមើលនេះចុះទី2នេះចុះឬក៏ទី3ហ្នឹងទៅបាទហើយខ្ញុំ right click លើវាមកយើងចុចលើពាក្យ start ណាចុចលើពាក្យ start ហ្នឹងមកអញ្ចឹងវានឹងធ្វើការបើកនៅaccount ហ្នឹងឲ្យយើងមើលហើយបាទអូខេនេះវាចូលមកបាទអញ្ចឹងវាបើកមកចូលមកបាទអូខេឥឡូវយើងមកមើលក្នុង channel របស់យើងមើលបាទអញ្ចឹងយើងចូលមកវីដេអូមកបាទយើងឃើញមាន2អា channel ហ្នឹងគឺ channel អីគេឈ្មោះអីគេនេះពន្លកនេះអញ្ចឹងយើងចូលមកនេះមកយើងមើល channel ហ្នឹងឈ្មោះអីគេនេះពន្លក2វីដេអូមាន2ឃើញទេ1 2ឃើញទេហើយអានេះគឺវាយកវីដេអូយើងមើល title វាបន្តិចទៅយើងអូក្នុងនេះមើលអត់កើតវិញព្រោះនេះជាលក្ខណៈ mobile នេះយើងចូលទៅ custom manage អានេះអត់កើតទេណាបញ្ជាក់ណាបាទព្រោះអីវាយើង save វាជាទម្រង់ mobile នេះជាទម្រង់ device វាបាទអញ្ចឹងអ្នកនរគ្នាអាចចូលទៅមើលក្នុងនេះ scene របស់យើងណាបាទហើយវា upload ហ្នឹងវា upload ហើយវាវាយចំណងជើងនេះវាយកពីវីដេអូមកទេហើយវាវាយអ្នកនរគ្នាបាទអ្នកនរគ្នាឥឡូវខ្ញុំចូលមើលក្នុងនេះវិញខ្ញុំអត់បើកចូលមើលតាមហ្នឹងព្រោះអីអានេះបើកមកវាចេញជាទម្រង់ទូរស័ព្ទណាដែលយើងបាន log in វាហ្នឹងព្រោះអីខ្ញុំឲ្យវាបើកឲ្យវាបដូរទម្រង់ទេខ្លាចវាចាប់វាអីចឹងណាបាទអញ្ចឹងហើយវាដាក់ទម្រង់ណាវាបើកមកវាចេញទម្រង់ហ្នឹងវិញបាទនេះវាចេញទម្រង់Samsung Galaxy M22 បាទអញ្ចឹងឥឡូវខ្ញុំចូលមកបើកនៅក្នុងនេះវិញក្នុងនេះមើលបាទអូខេខ្ញុំចូលមកនឹងមួយមកអញ្ចឹងវាដូចនៅអញ្ចឹងយើងមើលមិញយើងបាន upload មិញគឺយើងបានវាយពាក្យអីខ្លះយើងមើលនេះអានេះវាយក title នេះគឺអត់គិតទេណាវាយកពីវីដេអូបាទហើយនេះគឺ tag គឺវានឹងវាយ tag នឹងចូលហើយនេះវានឹងវាយ description ហ្នឹងបាទឥឡូវខ្ញុំចូលមកកាន់ YouTube មកបាទយើងវាយ youtube.com មក YouTube បាទចេញទៅលឿនបាទអូខេជិលវាយយឺតព្រោះខ្ញុំសរសេរនេះយឺតបាទឥឡូវខ្ញុំចូលមកកាន់ channel មកបាទខ្ញុំចូលមកកាន់ Studio តែម្ដង YouTube Studio ដើម្បីមើលវាណាអូខេបាទអញ្ចឹងនេះយើងផុសមិញហ្នឹងបាទយើងចូលមក content មកអូខេអញ្ចឹងយើងចូលមកវីដេអូ short របស់យើងមកបាទអញ្ចឹងយើងឃើញនេះបាទអញ្ចឹងយើងយកពីedit មកដើម្បីយើងមើលវាបាទអញ្ចឹងយើងឃើញនេះវាដូចដែលយើងវាយទេនេះបាទអញ្ចឹងអា title នេះវាចាប់យកពីវីដេអូណា title ខាងលើនេះបាទហើយអានេះយើងវាយហ្នឹងឃើញទេយើងវាយមិនវាចេញអញ្ចឹងនេះឃើញទេវាយមកចេញមកអញ្ចឹង
បាទហើយមួយទៀតគឺ tag វាយើង scroll មកក្រោមមកយើងទៅរកមើល tag បាទនេះស្អីនេះបាទនេះវាយកឲ្យយើងណាវា select auto យើងយក no made for kid ហ្នឹងណាបាទចូលមកអញ្ចឹងសម្រាប់ tag គឺឃើញវាវាយចូលហ្នឹងឃើញនេះឃើញវាវាយបញ្ចូលតាមអានេះដែលយើងបានដាក់ឲ្យវានេះតាមនេះបាទប៉ុន្តែចូលមកក្នុងនេះវាចូលវាវាយអានេះមុនអញ្ចឹងណាបាទវាវាយអានឹងចូលឃើញទេបាទ tag អូខេអញ្ចឹងឃើញថាវា upload គឺត្រឹមត្រូវណាបាទអញ្ចឹងគឺរបៀប upload គឺយើង upload អញ្ចឹងហើយការ upload របស់យើងគឺបានត្រឹមត្រូវហើយលឿនណាអញ្ចឹងយើងមាន100 200 channel អី upload template ទៅយើងដាក់ mass street នេះឲ្យច្រើនមកបាទយើង select ទៅ upload ទៅប៉ុន្តែវីដេអូវែងគឺអត់ទេណាអញ្ចឹងវីដេអូវែងអ្នកគ្នាតេស្តតាមអ៊ីនធឺណិតខ្លួនឯងទៅបាទអូខេអញ្ចឹងការ upload វីដេអូមានប៉ុណ្្នឹងទេណាបាទគឺយើងដាក់ folder អញ្ចឹងមកហើយ folder នឹងជាប់នឹងរហូតហើយចង់ upload long យើងដាក់ long ទៅហើយយើងទៅធ្វើវីដេអូ long ដាក់ក្នុង folder ឲ្យវាមកស្អាតអោះហើយ select ឲ្យវាទៅបាទអញ្ចឹងការ upload វីដេអូគឺមានប៉ុណ្្នឹងទេអញ្ចឹងវីដេអូក្រោយខ្ញុំនឹងបង្ហាញតាក់ទងពីមុខងារការ view ការអីម្ដងហើយការប្រើប្រាស់អានេះហើយនឹងអានេះអីបាទអូខេពួកនេះបាទអូខេអញ្ចឹងវីដេអូហ្នឹងគឺមានប៉ុណ្្នឹងទេការ upload ណាអញ្ចឹងនេះវាស្រួលដៃយើងបាទយើងកំណត់តែម្ដងអញ្ចឹងលើកក្រោយបើកមក select តែ channel select all បាច់ដាក់ចុចទៅហើយ upload build channel បានមកកណើទៅផ្ទុះ channel ណាគ្រប់កូកាយកលក់ក៏បានយកនេះក៏បានបាទអរគុណច្រើនបាទអញ្ចឹងគឺការ upload គឺប៉ុណ្ណឹងសិនចុះបាទអញ្ចឹងវីដេអូក្រោយខ្ញុំបង្ហាញតាក់ទងពីអានេះម្ដងណាបាទអរគុណ